បាទនេះឡាក៏ចិនភាពចូលខ្ញុំតាមខ្ញុំមួយទៅគាត់ខ្លាចកែងអញ្ចឹងគាត់ឲ្យយើងចូលដល់បែកកែងទៅឡាក៏ចិនគាត់រៀងល្អឲ្យច្រើនបានដល់ចូលជាមុនគេចិនល្អគេបាទដៃបងដៃគាត់ប៉ះច្រាក៏ចិនបានគាត់ប៉ះឲ្យ3 4ដងដែរទៅផលឈ្នះច្រើនជាងចឹងចុះមើលទៅរៀងកាយដូចហៅថាសើចសាយអញ្ចឹងមិនគីឡូច្រើនឬមិនគីឡូ3គីឡូដែរបងចុះឥឡូវសល់ប៉ុន្មានគីឡូសល់61បងអត់អីតែក្លោពេលពួកដងប្រវាយអញ្ចឹងសម្រាប់យើងអីបងដល់ពីអត់ជាបញ្ហាម៉ានដាក់គោដៅយ៉ាងម៉េចដែរសម្រាប់ការប៉ះចិនសប្តាហ៍នេះនៅក្នុងកម្មវិធីចិនបាទនេះកន្លែងក៏ចិនភាពចូលខ្ញុំតាមខ្ញុំមួយទៅគាត់ខ្លាចកែងអញ្ចឹងគាត់ឲ្យយើងចូលដល់បែកកែងខ្ញុំដែរបាទហាក់ថាចិញ្ចួនឯងចិនចិនចិនលឿនមែនតើអីអីដល់បាយអត់អីទំទប់បានអ្វីដែលយើងប្រយ័ត្នបំផុតពេលយើងប៉ះចិនអ៊ំដល់ដៃច្រើនជាងជាងជាងគេទាំងអស់អញ្ចឹងថ្ងៃខាងមុខឃើញថោនរៀបកម្មវិធីមានខេកចង់លេងខេកគេទេឬមិនអឺបាយយើងអសរជំនាញខាងហ្នឹងអរគុណដល់កម្មវិធី Get Sport and ដល់ឱកាសខ្ញុំវាយជាងជ្រៃរីយ